វ៉ាវដំបងគេខេត្តបាត់ដំបងជ្រើសរើសអតីតសិល្បករកវីនិពន្ធអ្នកចម្រៀងចំនួនដើមមានដើមកំណើតនៅបាត់ដំបងដាក់ក្នុងសួនសិល្បៈលោកសុកលូអភិបាលខេត្តបាត់ដំបងបានឲ្យដឹងថាបាត់ដំបងជាខេត្តនៃសិល្បៈវប្បធម៌ដ៏សម្បូរបែបហើយនៅពេលខាងមុខឆាប់សួនសិល្បៈមួយនឹងលេចរូបរាងឡើងបើតាមអភិបាលខេត្តក្រុមការងារបានជ្រើសរើសអតីតសិល្បករកវីនិពន្ធអ្នកចម្រៀងចំនួនដើមដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញហើយមានដើមកំណើតនៅខេត្តបាត់ដំបងដាក់នៅក្នុងសួននេះលោកបញ្ជាក់ថាក្រុមការងារបានសម្រេចដាក់រូបសំណាកលោកស៊ីនស៊ីសាមុតមួយដែលទោះបីលោកមិនមានដើមកំណើតនៅបាត់ដំបងក្តីតែលោកបានច្រៀងចម្រៀងពីបាត់ដំបងយ៉ាងច្រើនដែលរួមចំណែកច្រើនក្នុងភាពល្បីល្បាញរបស់ខេត្តបាត់ដំបង